សងខាងមិនប្រកាន់អូយពូជសាសពណ៌សម្បុរទេបាទកីឡានាំមកនៅសុខភាពកីឡានាំមកនៅសាមគ្គីភាពមិត្តភាពកិច្ចសហប្រតិបត្តិការល្អអាគាត់ឆ្វេងចាប់កែងមួយអូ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 យបោហើយអេលោកហើយលោកអាខំណាស់ដែរក៏បានតែមិនដល់ធ្វើម៉េចបាទខំដែរមាននាគវត្តកតុយផងកែងសក់ស្លាផងមកបាទមកទាំងតណាត់តណៃអូអូយសំណាងហើយដោយសុភ័ណ្ឌគេហៅថាចិត្តធរណាខ្ជិលមើលម្លែងមកអស់មើលមានប្រហែលក្បាច់បាទគាត់ឆ្វេងកណ្ដាប់ដៃជង្គង់ឆ្វេងមួយសងចាប់កាច់ទល់ជើងបុកជង្គង់ពីក្រោយបញ្ជូនបន្តលោកអាញាកដាលបំបែកដើរសំដៅទៀតហើយទាត់ស្ដាំមួយអោបគ្រាកជង្គង់ស្ដាំសងមកវិញរូតកែឆ្វេងបាទរុញអឹបទៀនរិញចាប់ទឹកទី3បាទជង្គង់និយាយកែងបកអានេះក៏សម្បើមណាស់ដែរអើយបាទឈូឈឹបមកគេថាបាទគេថាចេញអស់ក្បាច់ដែលមានឌឺដែរហ្នឹងបាទកែងចូលបាទជាទី2ដែលគូចុងក្រោយទឹកទី4 round 4បាទឥឡូវនេះបាទបង្វែរអារម្មណ៍ទស្សនាការប្រកួតផ្ទាល់ជាបន្តទៀតនៅក្នុងទឹកទី4បាទសម្រាប់គូប្រដាល់លក្ខណៈមិត្តភាពអន្តរជាតិទី2ហើយក៏ជាគូទី5ដែលជាគូចុងក្រោយរឿងសុភ័ណ្ឌកីឡាករមកពីក្លឹបប្រកួតរាជសីកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបាទភិចបាទឈូឈឹបបាទកីឡាករមកពីព្រះរាជាណាចក្រថៃយ៉ាងណាការប្រកួតលោកយមសង្គមអាយ៉ាប្រកាប់ចានសុភ័ណ្ឌធ្វើតែមិនដឹងមើលមានក្បាច់ប្រមាណមកកាប់ចានចូលត្រូវផងបាទមានន័យថាខ្លាចហ្នឹងហើយអូហូយអូហូយសងបានម្ដាយវិញបាទទាត់ក្រោមមិនได้សងកណ្ដាប់ដៃស្ដាំគាត់ឆ្វេងមួយសងមកវិញដែរពីរជើងកាប់ចានគាត់ចាញ់កម្ពស់បាទជួយឈឹបប៉ុន្តែបាទអត់បញ្ហាបាយស្ដាំអូយឆ្វេងសងគាត់ចាប់ផ្ដើមយ៉ាងរប្រើក្បាច់គេឌឺគូប្រកួតដល់លៀនដាតអូងាប់ហើយឡូប៉ុណ្ណឹងវាយអញ្ចឹងអើយមិនព្រឺទេមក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 អេកំថាណាប្រហែលប្រហោងកុំភ្លេចដែរអូយឆ្វេងក៏បានឃុំបានល្អណាស់បាទឈូឈឹបដៃទាំងពីរបាទទាំងទ្វេឃុំបិទមុខបានចិត្តល្អទៅទៀតហើយវាយឆ្វេងមើលក្បាច់អីទៀតបិចអីមានតែជង្គង់នឹងទេបងអើយបាទបុកលេងទៅឃើញចន្លោះដែរតែឡើងគាត់ទៅមិនដឹងតិចអាចហើយបាទចុងដង្ហើមបាទទាត់ឆ្វេងមួយល្អធាក់មួយអីយ៉ាអីបាទហុចមុខមកបាទរុញចេញអូពុះកែងពីក្រោយបាទសំណាងបាទមកប៉ះបាទក្រោមស្លាបទៅជីវខាងឆ្វេងហ្នឹងបាទគាត់ឆ្វេងចាប់ជើងជាប់ចាំមើលប្លែងអីមិនប្លែងបាទទើជាមួយខ្សែរិញបាទច្រកគៀវបញ្ញាកណ្ដាលបំបែកមកកណ្ដាលសង្វៀនវិញគាត់ឆ្វេងមួយទៀតដល់សំដៅខាវឆ្វេងវាយស្ដាំអីយ៉ាសោយពីក្រោមតកឃ្លាគាត់ឆ្វេងមួយអីយ៉ាអូហូអើយលោកអាចារ្យកណ្ដាលទៅបាំងរឿងសុភ័ណ្ឌអត់មានដឹងថាឈូឈឹបអីដែរគាត់បោអីរបបបាទទាត់ក្រោមពុះកែងមួយលើជង្គង់សងបុកឆ្វេងមួយសងវិញដែរហើយវាយឆ្វេងមួយទៀតអូយកែងស្ដាំចូលដល់ទេទាត់កាប់ចានក៏ចូលមកដល់ទាត់ឆ្វេងមួយវិញក៏មិនដែរត្រូវរងជាប់ធាក់មកជើងមុននឹងចប់ការប្រកួតបាទសូមស្វាគមន៍បន្តសិននេះគឺជាការជួបគ្នាក្នុងទឹកទី4នៅឡើយទេបាទមិនទាន់ឈានចូលដល់ទឹកចុងក្រោយទេបាទវាយឆ្វេងមួយទៀតបំបែកឃុំជង្គង់ក៏ថែមមកជាមួយបាទលោកយមសកលបំបែកទៀតហើយពេលវេលានៃការប្រកួតបាទចិត្តអស់ហើយនៅក្នុងទឹកទី4នេះចាប់ល្បបអើយបានម្ដាយហើយមួយជើងទៀតមុននឹងដល់ចុងក្រោយដូចចង់អស់រៀងខ្លួនសន្សំកម្លាំងទុកទឹកទី5ចាំមើលទឹកទី5នេះទៅជាយ៉ាងណារឿងសុភ័ណ្ឌមង្គលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាភិចឈូឈឹបគោលខៀវកីឡាករមកពីថៃអ្នកទឹកចេញក្រៅអ្នកទស្សនាផ្ទាល់នៅទីនេះបាទអង្គុយកៅអីឡើងជាប់ហើយចុងក្រោយបាទឈោទឹកទី5បាទស្រួលហូស្រួលផ្ទះដៃបាទស្រួលបាទគេថាយកតាមចង្វាក់ភ្លេងនិងចង្វាក់នៃការវាយចេញរបស់កីឡាកររបស់យើងបាទឥឡូវនេះបាទទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់បាទសម្រាប់ការជួបគ្នារវាងកីឡាករគូប្រដាល់លក្ខណៈមិត្តភាពអន្តរជាតិទី2 ហើយក៏ជាគូទី5ដែលជាគូចុងក្រោយ បាទ អាយកែងសងតកែងអាយ៉ាលៀនណាដែរលៀនណាដែរសងមកវិញបានពីរដៃដែរសពតនឹងកំលេសោចអាលៀនដាត់លេង មើលណាបាទព្រោះឌឺ លេងតាជួបាទឈួឈឹបកុំខឹងមកធ្វើលេងទេបាទមិនមែនឌឺទេបាទសាក់ចិត្តមើលតើខឹងអត់និយាយមិនខឹងហ្មងធ្វើអញ្ចឹងបាទតែខ្ញុំក៏ខឹងដែរឌឺអាយ៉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 ាដាច់ដាច់ដាច់តាអត់អីយាកណាប់ដៃចោលទាត់ឆ្វេងបាយឆ្វេងមកចោលអឺអឺអឺយ៉ារកទ្រុបពីលើវិញ អីអត់ទេអត់ឲ្យថែមទេបាទគិតចុះគិតឡើងមិញនេះរឿងសភ័នប្រងផ្ដួលទៅវិញតាបាទគិតចូលឡើងឡើងនិយាយតិចខុសជង្គង់មួយបាទលោកយមសកងកំជាយាមទាញសារិញបាទបុកជង្គង់ឆ្វេងទៀតចាប់បំបែកបាយឆ្វេងចូលចុងដង្ហើមថែមមួយទៀតអីយ៉ាសងទៅវិញអេអត់បានទេណាបើកមុខចឹងបាទម៉ាំងមកផ្ងាក្រោយទីងហ្នឹងមិនទៅបាទបាយឆ្វេងមួយទៀតថែមកែងអើយអត់ដល់ពុះពុះយកនេះនេះប្រហែលណាបាទឥឡូវនេះសម្លេងគាំទ្រក៏មកលោកអាញាកណ្ដាលមកធ្វើការប្រមានហើយបាទជូឈឹបគាត់ឆ្លៀតថែមទេមិញនេះកែងមួយបាទបៃស្ដាំថែមឆ្វេងបុកកែងឆ្វេងកែងឆ្វេងមួយទៀតបៃស្ដាំសងបំបីគុំការពាររបស់រឿងសភ័នគាត់ឆ្វេងមួយនេះគាត់ក៏ទៅអីកែងបកបាទអត់ត្រូវបាទចាប់ដើមបាទទៀតសម្លេងគាំទ្រកងរបងទៀតហើយបាទទាត់ឆ្វេងបាទពេលវេលានៃការប្រកួតនៅសល់ជិត1នាទីទៀតបាទសម្រាប់ទឹកទី5ដែលជាទឹកប្រាច់ព្រាត់បៃឆ្វេងមួយទៀតបៃឆ្វេងទៀតកែងស្ដាំសងហាក់មួយយើងដើរធ្វើមិនដឹងយ៉ាឌឺក្រនបាទឌឺក្រនសភ័នដើរចូលលោតទាត់ពីចម្ងាយចាប់បែងបាទបោកផ្ដួលតែម្ដងបាទមិនទាន់បែកជើងក្រោមហ្មងដួលបាត់ពេលនេះរឿងសភ័នដើរចូលមិនខ្ចីគុំការពារបាទលោកនេះមើលទៅបាទបុកឲ្យវាយមកអាហាក់មួយជើងបែកជើងក្រោមមួយទៀតឌឺដូចគ្នាបាទភិចជូឈឹបនេះឯនេះក៏ឌឺ9សភ័ននេះក៏ឌឺ9ដូចគ្នាបាទមើលឌឺប៉ះឌឺថ្ងៃនេះចាំមើលយ៉ាងម៉េចបាទសំដៅទៀតហើយវាយឆ្វេងជង្គង់ស្ដាំបុកឆ្វេងអូយអូយស្ដាំមួយទៀតចាប់ទឹកទី5បាទអោបគ្នាសូមមកទោសរៀងខ្លួនណាធម្មតាទេការប្រកួតបាទបើមិនប្រកួតគេដេញចោលអញ្ចឹងត្រូវតែវាយហើយអធិស្ឋានណាសភ័នហើយក៏អធិស្ឋានដែរឈូឈឹបអើយមកប្រាវនេះបាសក់ធ្វើម៉េចវាយសិនហើយចាំសុំទោសបាទបាទឥឡូវនេះបាទលទ្ធផលយ៉ាងណានោះបាទរងចាំមើលបន្តិចបាទព្រោះថាលោកចៅក្រមកំពុងតែដើរប្រមូលសំទោសបាទលោកអាជ្ញាកណ្ដាលកំពុងដើរប្រមូលក្តារបន្ទុកហើយបាទយើងមើលរូបភាពយឺតសិនមើលបាទបួកមកក៏ទាត់ឆ្វេងណែឌឺមួយឲ្យងើបឡើងឌឺស្រឡាញ់តែអញ្ចឹងណាចំណាំមើលបាទបងប្អូនកីឡាករឲ្យតែចេះឌឺចេះដងអញ្ចឹងគឺថាវាយមិនធ្វើឲ្យបងប្អូនខកបំណងទេគឺថាត្រូវតែល្អមើលអញ្ចឹងហ្មងបាទជង្គង់ស្ដាំហោះពីចម្ងាយមកតែម្ដងដើរចូលមកវិញមើលរឿងសភ័នធ្វើម៉េចទៅវិញហើយណែបាទបុកស្ដាំហើយឆ្វេងយ៉ាងនេះបានពីរដៃខាវមួយដរិចមួយថែមមួយទៀតចូលចុងដង្ហើមមួយទៀតមិនអស់ចិត្តពីរអីយមួយដៃមកវិញបាទថែមកែងបត់បុកកែងទៅវិញបុកកែងមកវិញដែរនេះសិតកំពូលកែងដូចគ្នាក៏ប៉ុន្តែចូលប្រផិតទេនៅស្ទើបាទមកចេញផុតតែមួយទឹកទៀតល្មមឬក៏បាទមកចង្អាមអីចឹងណាបង្គោលក្រហមបាទនេះបាទលទ្ធផលរឿងសភ័នឈ្នះបង្គោលខៀវកីឡាករថៃដោយពិន្ទុ។